បាទចំការគ្រួសារខ្មែរផលិតផលខ្មែររបស់យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់អញ្ជើញមកទស្សនាទស្សនភាពទូទៅនៅក្នុងចំការសាវម៉ាវបាទដែលស្ថិតនៅក្នុងស្រុកបរកែវខេត្តរតនគិរីបាទជាចំការគ្រួសារខ្មែររបស់យើងខ្ញុំហើយដែលដាំដុះដោយធម្មជាតិដោយមិនមានការប្រើប្រាស់ថ្នាំគីមីឬជីគីមីដើម្បីធ្វើឲ្យ ផ្លែល្អឬក៏ធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់បងប្អូនប្រជាពលរដ្ឋទេបាទគឺចំការគ្រួសារខ្មែររបស់យើងយកចិត្តទុកដាក់ជាមួយនឹងសុខភាពរបស់ពុកម៉ែបងប្អូនរបស់អតិថិជនអ្នកបរិភោគប្រើប្រាស់បាទអញ្ចឹងពុកម៉ែបងប្អូនអញ្ជើញទស្សនាមើលចំការយើងខ្ញុំបាទគឺធម្មជាតិសុទ្ធតែម្ដង បាទសំបីតែទស្សនភាពទូទៅនៅក្នុងចំការក៏ធម្មជាតិដែរបាទអញ្ចឹង ផលិតផលរបស់ចំការគ្រួសារខ្មែរយើងខ្ញុំគឺផ្ដោតសំខាន់ទៅលើសវត្ថភាពរបស់អ្នកទទួលទានបាទផ្ដោតសំខាន់ទៅលើសវត្ថភាពរបស់អ្នកទទួលទានហើយដោយចាប់ផ្ដើមពីយើងជាអ្នកប្រកបអាជីវកម្មបាទអញ្ចឹងយើងខ្ញុំគិតគូរទៅដល់សុខភាពជាចម្បងបាទសុខភាពជា ជាអឺទ្រព្យសម្បត្តិដ៏មានតម្លៃបាទជាទ្រព្យសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានដូច្នេះអ្វីក៏ដោយបងប្អូនពុកម៉ែបាទបើសិនជាមុននឹងសម្រេចចិត្តទទួលទាននៅអឺប្រភេទផ្លែឈើណាមួយឬក៏ផលិតផលអ្វីមួយពុកម៉ែបងប្អូនសូមសូមគិតគូរអំពីសុវត្ថិភាពនៃការទទួលទានបាទហើយនឹងគុណប្រយោជន៍នៃការទទួលទានបាទអញ្ចឹងសូមពុកម៉ែបងប្អូនគ្រប់គ្រងផលិតផលខ្មែរផលិតផលរបស់ចំការគ្រួសារខ្មែរបាទដែលសុទ្ធតែជាអកនិកអត់មានគីមីទេហើយល្អសម្រាប់ការទទួលទានមែនទែនបាទហើយពុកម៉ែបងប្អូនអាចកម្មង់បានតាមរយៈ page ក៏ដូចជាតាមរយៈ Facebook ឬក៏ទូរស័ព្ទដូចមានភ្ជាប់ជាមួយនៅក្នុងការផ្សព្វផ្សាយបាទគ្រប់អរគុណពុកម៉ែបងប្អូនបាទ។